សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូពីរបៀបដំឡើងកម្មវិធី App Thnaut New នេះអាកម្មវិធីនេះដែលយើងរកលុយពីវាតែអ្នកខ្លះគាត់អត់ចេះចុះឈ្មោះអញ្ចឹងណាឥឡូវយើងសូមធ្វើការបើកនេះវាចេញកន្លែងនេះសូមជ្រើសរើសភាសាមកបងប្អូនស្រឡាញ់ភាសាណាយកភាសាហ្នឹងមកតែខ្ញុំចូលចិត្តភាសាអង់គ្លេសចុចលើអង់គ្លេសមកហើយវាចេញតម្រងចឹងនេះបងប្អូននេះចុចអាក្រោមគេនេះកន្លែងមីនេះដោយសារ account យើងអត់បានចុះឈ្មោះអញ្ចឹងយើងឲ្យយើងធ្វើការ log in ដើម្បីងាយស្រួលយើងធ្វើការ log in ជាមួយ Facebook ទៅនេះអា Facebook លើនេះចុចលើវាមកនេះហើយវាឲ្យ continue ជាមួយ Facebook ឥឡូវយើងចុច continue មកអាទូរស័ព្ទនេះទូរស័ព្ទរបស់ខ្មួយខ្ញុំទេខ្ញុំធ្វើការ lock ទូរស័ព្ទនេះតែម្ដងដល់ហើយនេះវាចេញខាងលើនេះវាដាក់សូន coin ហើយនឹងម៉ាសែនក៏ចុះឈ្មោះភ្លាមបានលុយភ្លាមតែកន្លែងនេះយើងនៅបំពេញព័ត៌មានទៀតអាកន្លែងនេះ invite friend ហើយកន្លែងនេះយើងបញ្ចូលកូដអ្នកណែនាំឥឡូវខ្ញុំដាក់កូដរបស់ខ្ញុំអ្នកណែនាំកូដប្រហែលហើយចេះភ្លេចហើយបាទអាកន្លែងហ្នឹងបងប្អូនអាហ្នឹងគេហៅថា ID របស់យើងផ្ទាល់ខ្លួនណាឬក៏យើងថាកូដអ្នកដែលណែនាំឥឡូវទីខ្ញុំដាក់កូដរបស់ខ្ញុំកូដរបស់ខ្ញុំ167 13 13 42យើងចុចមកaccount នឹងទទួលបាន1000 coin ភ្លាមភ្លាមតែម្ដងបងប្អូនចុច confirm មកប៉ុន្តែវាអត់តាន់ឲ្យដោយសារយើងអត់តាន់បាន verify ជាមួយលេខទូរស័ព្ទឥឡូវខ្ញុំបញ្ចូលលេខទូរស័ព្ទ053 23 0801នេះឲ្យបងប្អូនចុចពាក្យ send send ដើម្បីយើង verify យើងបញ្ជាក់នេះពេលនោះក្រុមហ៊ុន Smart វាផ្ញើលេខកូដមកថ្នោតនេះលេខកូដបងប្អូនអ្នកនៅខាងលើនេះលេខកូដ966077យើងដាក់មក966077ហើយអាកន្លែងលេខកូដនេះយើងដាក់លេខកូដផ្ទាល់ខ្លួនឥឡូវខ្ញុំសុំអត់ឲ្យមើលសុំលាក់បន្តិចនេះហើយដល់វាចេញអញ្ចឹងបងប្អូនចុចពាក្យ complete មកចុចពាក្យ complete មកនឹងទទួលបានតែម្ដងនេះពាក្យឥឡូវសរុបទៅ2000 coin ក្នុងគណនីហ្នឹងបាន2000 coin ហើយបាន2000 coin ហើយហ្នឹងហើយតែតើបាន10000ខ្វាញ់បានដូរបាន1ដុល្លារដើម្បីនេះបងប្អូនចូលកន្លែង Mission Center Earn Coin មកនេះព័ត៌មាននេះយើង sign in មកទទួលបាន100ខ្វាញ់ទៀត
បាន2106អ่ะចុចកន្លែងហ្នឹងអត់ដែលនេះវាដាក់ invite friend ហើយនេះឡា information reading យើងអានព័ត៌មានទៅបាន15ខွញអានេះក៏ share ចូល share ឲ្យអានយើង share ចូល Facebook បាន30ខွញហើយ like comment មានណាគេlike comment របស់យើងនោះយើងបាន20ខွញភ្លាមភ្លាមអាកន្លែង information reading នេះយើងបាន15ខွញឥឡូវទីហោថាយើងចូលទៅប៉ុន្តែក្នុងអត្ថបទមួយមួយតើតើយើងចូលអានព័ត៌មានយ៉ាងតិចចាប់ពី30វិនាទីឡើងទៅបានវាលោតឲ្យឥឡូវខ្ញុំចូលអត្ថបទនេះមួយចុះនេះយើងទុកចោលក៏បានដែរយើងអត់អោសអត់អីក៏បានដែរតែធ្វើម៉េចឲ្យតែ30វិនាទីគឺវានឹងលោត15ខွញឲ្យឥឡូវទីខ្ញុំទុកចឹងឥឡូវចាំមើលមើលខ្ញុំຕົកចឹងមើលវាលោតអត់15វិនាទី30វិនាទីវាលោតហើយនេះនេះនេះលោតនេះវាដាក់15 coin get the reward អញ្ចឹងអត់មានអីទេបងប្អូនអញ្ចឹងរបៀបចុះឈ្មោះមានតែប៉ុណ្ណឹងហើយវីដេអូផ្សេងផ្សេងទៀតខ្ញុំនឹងបង្ហាញនៅពេលក្រោយបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការរង់ចាំការតាមដានវីដេអូមួយនេះបាទសូមអរគុណច្រើន